ខ្ញុំជួយចិត្តដែរក្រោយដំណក់ទឹកព្រៀងព្រោះថាគ្មាននរណាម្នាក់អាចមើលឃើញដំណក់ទឹកព្រៀងរបស់ខ្ញុំនោះទេដោយបានដឹងរួចមកហើយថា Charlie Chaplin ជាអ្នកកំប្លែងដែលអាចធ្វើឲ្យអ្នកទស្សនាអាចយល់និងសើចបានដោយមិនចាំបាច់និយាយពោលគឺមើលតែកាយវិការក៏អាចយល់ពីអត្តន័យដែលចង់និយាយនិងចង់គិតបាននោះដែរដោយសារតែទេពកោសល្យដ៏អស្ចារ្យរបស់លោកនេះហើយបានធ្វើឲ្យមនុស្សគ្រប់គ្នាចាត់ទុកលោកជាជនដែលបំផ្លាញក្តីទុកសោកលោកកើតថ្ងៃទី16ខែមេសាឆ្នាំ1889នៅទីក្រុងឡុងចក្រភពអង់គ្លេសនិងស្លាប់នៅថ្ងៃទី25ខែធ្នូឆ្នាំ1977នៅប្រទេសស្វីសមែនទែនទៅគ្មានអ្នកដែលអាចយល់ពីខ្លួនឯងក្រៅអំពីខ្លួនឯងនោះទេគ្មានឡើយអ្នកដែលដឹងពីតម្រូវការដ៏ពិតប្រាកដរបស់មនុស្សដទៃការដឹងរបស់ពួកគេវាគ្រាន់តែជាការស្មានតែប៉ុណ្ណោះដោយឡែកតារាកំប្លែងមិនចេះរីងស្គួតប្រចាំប្រវត្តិសាស្ត្រពិភពលោករូបនេះបានពោលថាខ្ញុំចូលចិត្តដែរក្រោមដំណក់ទឹកភ្លៀងព្រោះថាគ្មានអ្នកណាម្នាក់អាចមើលឃើញពីដំណក់ទឹកភ្នែករបស់ខ្ញុំនោះទេការលើកឡើងបែបនេះទំនឹងជាលោកចង់បង្ហាញប្រាប់មនុស្សគ្រប់គ្នាថាសូមបីតែព្រះជាម្ចាស់ក៏ចេះកាត់ទុកដែរគឺកាត់ទុកដោយសារតែអនិច្ចមនុស្សលោកចូលតម្រង់ទៅលោកជាមនុស្សធម្មតារឿងអ្វីដែលមិនអាចនោះទុកសោកសង្រេចវាជារឿងធម្មជាតិរបស់មនុស្សទៅហើយគ្មានអ្នកណាម្នាក់ដែលអាចគេចផុតចេញនោះទេវាប្រៀបដូចជាការដែលយើងមិនអាចរត់គេចពីសេចក្តីស្លាប់ដូចនេះដែរជាក់ស្ដែងបើតាមទស្សនៈក្នុងពុទ្ធសាសនាទីណាមានរូបទីនោះរមែងតែមានទុក្ខជានិច្ចមួយវិញទៀតមនុស្សដែលធ្លាប់តែផ្ដល់ក្តីស្រឡាញ់និងភាពសប្បាយរីករាយដល់អ្នកផងទាំងពួងដូចជាលោក Charlie Chaplin នេះមិនអាចបង្ហាញពីទុក្ខលំបាករបស់ខ្លួនប្រាប់អ្នកដទៃបាននោះទេដោយហេតុថាលោកគឺជាអ្នកកំប្លែងជាអ្នកកំប្លែងដែលនាំសេចក្តីរីករាយដល់មនុស្សគ្រប់គ្នានៅត្រង់ចំណុចនេះវាបានសរបង្ហាញពីរឿងរ៉ាវជាច្រើនជាពិសេសនៅក្នុងភាពជាអ្នកដឹកនាំមេដឹកនាំគឺជាអ្នកដែលធ្វើឲ្យមនុស្សដែលដើរតាមទទួលបាននូវសុភមង្គលនិងភាពរីចម្រើនមេដឹកនាំគឺតំណាងឲ្យសេចក្តីរីចម្រើនជាអ្នកដែលផ្ដល់ភាពកក់ក្ដៅឲ្យមនុស្សនៅក្រៅមកគាំនិងជាអ្នកដែលផ្ដល់នូវសេចក្តីសុខទាំងផ្លូវកាយនិងផ្លូវចិត្តដល់មនុស្សជុំវិញខ្លួនដូច្នេះហើយមេដឹកនាំទាំងឡាយមិនគួរបង្ហាញពីឧបសគ្គការលំបាករបស់ខ្លួនប្រាប់ដល់កូនចៅរបស់ខ្លួននោះទេសុខចិត្តឲ្យពួកគេស្វែងយល់វាដោយខ្លួនឯងទៅចុះជារួមមកគ្មានបុគ្គលណានៅក្នុងលោកយើងនេះអាចចាក់ផុតពីសេចក្តីទុកបាននោះទេតែត្រូវចេះប្រយ័ត្នប្រយែងក្នុងការបង្ហាញវិជ្ជាមកក្រៅព្រោះវាអាចនឹងប៉ះពាល់ដល់មនុស្សជុំវិញខ្លួនរបស់អ្នកក៏ថាបានម្យ៉ាងវិញទៀតប្រសិនបើមនុស្សប្រភេទនេះបានបង្ហាញប្រាប់អ្នកពីសេចក្តីទុករបស់គេនោះមានន័យថាគេកំពុងតែទទួលរងនឹងការឈឺចាប់ដ៏ធំបំផុតដែលស្ទើរតែទ្រាំលែងបានទៅហើយដូច្នេះអ្នកត្រូវតែយកចិត្តទុកដាក់ចំពោះគេឲ្យបានច្រើនតាមដែលអាចធ្វើបាន